សួស្តីអ្នកទាំងអស់គ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនទី1របស់យើងតមកទៀតបាទ Unit 1 Names យើងផ្ដោតទៅលើថ្នាក់ពាក្យប្រភេទទី5បាទគឺ verb ដដែលម្ដងនេះគឺយើងចង់និយាយអំពីប្រភេទនៃ verb វិញម្ដងអញ្ចឹងគេថា There are three main types of verbs in English language គេថាមានកិរិយាសព្ទ3ប្រភេទសំខាន់នៅក្នុងភាសាអង់គ្លេសបាទការដែលដឹងប្រភេទរបស់វាជួយឲ្យយើងអាចបែងចែកការប្រើប្រាស់ verb នីមួយៗបានច្បាស់លាស់ចឹង verb ទី1ហ្នឹងគេហៅថា main verbs ភាសាខ្មែរយើងថាកិរិយាសព្ទបង្គោលឬក៏កិរិយាសព្ទចម្បងទី2គឺ modal verbs modal verbs ហ្នឹងគឺមានកិរិយាសព្ទជំនួយទី3នេះគឺ auxiliary verbs auxiliary verbs ហ្នឹងគឺកិរិយាសព្ទជំនួយដែរអាហ្នឹងគឺជួយសម្រាប់បង្កើត tenses មានបង្កើតកាលឬក៏ voice ដូចជា active voice passive voice ជាដើមចំណែក modal ហ្នឹងគឺជួយដែរគឺជួយ express នៅ prediction certainty possibility ability obligation ឬក៏ permission ជាដើមបាទអញ្ចឹងវាជួយផ្នែកផ្សេងៗទៅខាងនោះបាទអានេះគឺជួយសម្រាប់ tenses បាទឥឡូវសម្រាប់ main verbs សភៅខ្លះគេហៅថា full verbs បាទសភៅវេយ្យាករណ៍ខ្លះគឺហៅអញ្ចឹងបាទហើយសភៅវេយ្យាករណ៍ខ្លះទៀតគេហៅថា principal verbs principal verbs full verbs main verbs បាទអញ្ចឹងសរុបសេចក្តីមកគឺកិរិយាសព្ទបង្គោលឬក៏កិរិយាសព្ទចម្បងឬនិយាយថាកិរិយាសព្ទសំខាន់ពីព្រោះកិរិយាសព្ទហ្នឹងវាជួយឲ្យកើតទៅជាល្បះបានគេហៅថាវាជាកិរិយាសព្ទបង្គោលឬក៏កិរិយាសព្ទសំខាន់ពីព្រោះវាជួយបង្កើតឲ្យកើតទៅជាល្បះពីព្រោះល្បះមានពីរផ្នែក subject part និងផ្នែក predicate part អូខេឥឡូវយើងនិយាយពី main verbs នៅក្នុងភាសាអង់គ្លេស main verbs are classified into four types បាទអញ្ចឹង main verb ហ្នឹងគេបែងចែកជា4ប្រភេទទៀតនៅគ្នាបាទបើនិយាយពី verb មានតែ3ប្រភេទទេមាន main verbs modal verbs auxiliary verbs ដល់ពេល main verb នេះគឺវាមាន4ទៀតបាទគឺវាមាន transitive verb បាទយើងសរសេរកាត់ថា T វិញមិនមែនទូរទស្សន៍ទេបាទគឺកិរិយាសព្ទសកម្មជាកិរិយាសព្ទដែលត្រូវការកម្មបត្តិ intransitive verb IV គឺ verb ទាំងឡាយណាដែលមិនត្រូវការកម្មបត្តិបាទ finite verb កិរិយាសព្ទដែលប្រើទម្រង់ស្របជាមួយនឹងប្រធានតាមប្រធានឯកតាមប្រធានពហុវចនៈជាដើម non finite verb កិរិយាសព្ទដែលឈរនៅទីតាំងដែលមិនស្របជាមួយប្រធានឡើយបាទនេះគឺជា modal verbs បាទ modal verbs មាន10ពាក្យបាទមាន can could may might must ought បើជាទូទៅសភៅពាក្យច្រើនគេដាក់ថា ought to បើខ្ញុំអត់ដាក់ថា ought to ទេពីព្រោះ ought ត្រូវប្រើជាមួយនឹង to infinitive នឹងឯងប៉ុន្តែខ្ញុំគ្រាន់ដាក់ ought មកខ្ញុំគ្រាន់តែប្រាប់អ្នកថាទៅលើក្រោយគឺគេនឹងប្រើមួយ to infinitive shall should will would បាទទាំងនេះគឺជា modal verb ដែលវាមានភាពសំខាន់នៅក្នុងការប្រើប្រាស់អញ្ចឹងពេលយើងរៀនទៅដល់មេរៀនក្រោយទៀតកាន់តែជ្រៅជាងនេះយើងនឹងរៀនពី modal verb ទាំងអស់នេះហើយ modal verb មាន10ពាក្យសំខាន់នឹងឯងបាទអញ្ចឹងមាន can could may might must ought shall should will would បាទទាំង10ពាក្យហ្នឹងគឺមានសារៈសំខាន់ហើយទាំង10ពាក្យប៉ុណ្ណឹងហើយវាអត់គ្រប់គ្រាន់ទេនៅក្នុងករណីខ្លះ modal verb អត់អាចទៅចូលកើតទេមានន័យថាវាមានទីតាំងកន្លែងខ្លះ modal verb អត់អាចទៅចូលកើតទេជាពិសេសគឺជាមួយទម្រង់ to infinitive ឯនេះបាទគឺ modal verb អត់អាចចូលទៅបានទេអញ្ចឹងហើយគេត្រូវមាន words ឬក៏ expressions មួយចំនួនទៀតដែលត្រូវបានយកមកប្រើសម្រាប់ជំនួស modal verb ទាំងនេះ expression ទាំងនោះមានដូចជា be able to បើជាទូទៅ be able to នេះគឺយើងអាចប្រើជំនួសពាក្យ can និង could អញ្ចឹងទៅណាបាទដល់ពេល be bound to យើងអាចប្រើជំនួសពាក្យ must បាទក្នុងន័យ prediction អញ្ចឹងទៅបាទbe required to ឬក៏ be supposed to បាទគេអាចប្រើជំនួសពាក្យ must ក្នុងន័យ obligation ជាដើមបាទ have to ក៏អាចជំនួស must ដែរនៅក្នុងន័យ necessary គឺអ្វីដែលចាំបាច់បាទបាទ had better ហ្នឹងគេប្រើជំនួស should អញ្ចឹងទៅបាទused to ហ្នឹងគឺអាចប្រើជំនួសពាក្យ would នៅក្នុងករណីយើង express ពីទម្លាប់នៅក្នុងអតីតកាលហើយយើងមានពាក្យ need មានពាក្យ dare ជាដើមនេះទៀតមកបាទអញ្ចឹងទាំងអស់នេះគឺជា words ហើយនឹងជា expressions ដែលត្រូវបានប្រើប្រាស់ជំនួស modal នៅក្នុងករណីដែលមិនអាចប្រើប្រាស់ modal verb បានហើយនឹងទី3 auxiliary verbs បាទ auxiliary verbs ហ្នឹងមាន3ប្រភេទគេហៅ3ក្រុមមានក្រុម to be បាទយើងសរសេរបំបែកមាន am is are
bà miền crom to do does did bàn tay ọt miền done đấy bà no done bà nhé anh ấy anh miền đọt been bàn tay do does did no done bà no done bà ọt miền done đấy bà nhé đập về to have miền have has had auxiliary verb miền bay crom hay đập về modal miền đọt pía hay năng expressions same này ai pra chấm nu modal verb từng anh ấy bàn bà nhé bà lấy những miền uti ho bà she can speak 3 languages bà khăn cứ chỉ modal speak ní cứ chỉ main verb bà he will be ready in a few minutes he will be ready in a few minutes bà quát năng trim khuôn rủi rõក្នុងរយៈពេល 2-3 នាទីទៀតខាងមុខនេះ they must accept this chance ពួកគេត្រូវតែទទួលយកឱកាសនេះ you should tell her the truth you should tell her the truth អ្នកគួរតែប្រាប់ការពិតដល់នាងបាទយើងមានឧទាហរណ៍តទៀតបាទ Sona may be late for class today Sona ប្រហែលជាយឺតយ៉ាវសម្រាប់ការមករៀននៅថ្ងៃនេះ Can you tell me where he is now ប្រាប់ខ្ញុំបានទេថាឥឡូវនេះគាត់នៅឯណាបាទអញ្ចឹងយើងអាចនឹងឃើញ form ថាទាំងអស់នេះគឺជា sentence ទាំងមូលនេះណាជា sentence ហើយវាមាន subject វាមាន modal បូក verb ហើយ verb នឹងទៀតសោតវាអាចជា transitive វាអាចជា intransitive ហើយផ្នែកខាងក្រោយផ្សេងៗនេះគេហៅថា the rest of the sentence គឺជាផ្នែកដែលអាចមាន object អាចមាន to infinitive អាចមាន participle បាទអាចមាន adverb ឬក៏ prepositional phrase បាទផ្សេងទៀតប៉ុន្តែយើងមិនទាន់រៀនយើងអត់ចាំបាច់ចង់ដឹងទេសំខាន់គឺយើងគ្រាន់តែដឹងថា modal គេដាក់នៅពីមុខ main verb modal ប្រើសម្រាប់ជំនួយ verb គឺជំនួយ main verb បាទអញ្ចឹងជាទូទៅគឺនៅក្នុងការតែងជាល្បះភាសាអង់គ្លេស main verb គឺសំខាន់យើងអាចមិនដាក់ modal verb នេះក៏បានក៏ប៉ុន្តែយើងមិនអាចមិនដាក់ main verb បានទេដើម្បីបង្កើតល្បះគឺដាច់ខាតត្រូវតែមាន main verb ខ្ញុំដាក់នៅទីនេះគឺជាអក្សរពណ៌លឿងចំណែក modal ខ្ញុំដាក់ជាអក្សរពណ៌ខៀវបាទសូមចងចាំថា modal verb គឺគេត្រូវដាក់នៅពីមុខ main verb បាទសម្រាប់វីដេអូភាគនេះគឺមានប៉ុណ្ណឹងអ្នកនរគ្នាបាទ